នេះគឺជាទស្សនវិជ្ជាផ្លូវឆ្ពោះទៅកាន់ស្រុកសៀមបូកនៅទួលគ្រោះបាទបាទឯកំពុងតែឆ្ពោះទៅហើយចិត្តផ្លូវបាត់ខាងឆ្វេងនេះគឺជាទីជាការស្ថានវរៈសេនាតូចវិស្វកម្មបាទឯផ្លូវបាត់ឆ្វេងហើយឆ្លងកាត់ស្ពានមួយហើយវីដេអូនេះខ្ញុំសូមបង្ហាញត្រួសទេនេះគឺជាវេលាពេលព្រឹកម៉ោងប្រហែលជា10ជាងបាទទៅឈ្មោះទៅកាន់ស្រុកស៊ីបូហើយនេះគឺជាវត្តនៅកេសហារាមចូលមកផ្លូវលំដីវិញហើយដល់ផ្លូវកស៊ូ52គីឡូម៉ែត្រឥឡូវយើងចូលដល់ផ្លូវលំដីបាទទិដ្ឋភាពបទិសស្អាតមែនបាទជាស្ងាត់មកទៅតាមកង់ផ្លូវហើយចំពោះនៅខាងស្ដាំដៃនេះគឺជាទន្លេបាទទន្លេមេគង្គអូខេបាទទន្លេ